ផ្លែបឺគឺជារុក្ខជាតិស៊ីផ្លែមានដើមកំណើតនិងប្រភពដើមដុះដាលនៅក្នុងប្រទេសមិចស៊ីកមុននឹងរីកទៅដាំដុះនៅពាសពេញពិភពលោកប្រជាពលរដ្ឋមិចស៊ីកយកផ្លែបឺនេះសម្រាប់មកធ្វើជាម្ហូបអាហារទាំងផ្លែទាំងស្លឹកចំណែកឯពលរដ្ឋអាមេរិកប្រើប្រាស់ធ្វើជាម្ហូបសម្រាប់មូសជាស៊ូស៊ីប្រេស៊ីលយកមកធ្វើជាបង្អែមបារាំងយកមកធ្វើជាញាំសាឡាត់អាហារបន្ទាប់បន្សំឯចំណែកម៉ារ៉ុកយកផ្លែបឺមកធ្វើជាភេសជ្ជៈលក្ខណៈខ្លះរាងមូលខ្លាំងខ្លះរាងទ្រវែងមានគ្រាប់តែមួយនិងសាច់ទន់ផ្លែបឺមានផ្ទុកពេញទៅដោយកាឡូរីនិងសម្បូរទៅដោយជាតិខ្លាញ់ប៉ុន្តែទោះបីជាមានផ្ទុកកាឡូរីច្រើនមានសារជាតិខ្លាញ់យ៉ាងសម្បូរបែបក៏ដោយក៏គេសង្កេតឃើញថាការបរិភោគផ្លែបឺនេះច្រើនមិនបានប៉ះពាល់ដល់សុខភាពទេគឺមានតែផ្ដល់ផលប្រយោជន៍និងថែមទាំងចូលរួមចំណែកសម្រួលអត្រាជាតិខ្លាញ់នៅក្នុងឈាមឲ្យបានប្រសើរឡើងដោយចេះបែងចែកបង្កើនជាតិកូលេស្តេរ៉ុលល្អនិងបញ្ចុះកូលេស្តេរ៉ុលអាក្រក់ពុំនោះទៀតសោតផ្លែបឺជាផ្លែឈើស្រស់មានផ្ទុកសារធាតុស្ករហ្គ្លីស៊ីតតែ2ក្រាមក្នុង100ក្រាមផ្លែឈើតែប៉ុណ្ណោះតិចជាងផ្លែឈើស៊ីផ្លែស្រស់ដទៃទៀតដែលមានដល់ទៅ10ក្រាមជាមធ្យមក្នុងទម្ងន់ផ្លែឈើ100ក្រាមផ្លែបឺគឺជាអាហារដែលមានសារធាតុចិញ្ចឹមខ្ពស់បំផុតខ្ពស់ជាងផ្លែឈើដទៃនិងជាអាហារដ៏ប្រភ័យសម្រាប់អ្នកដែលចង់តមអាហារដើម្បីសុខភាពជាមួយនឹងកម្រិតជាតិកាឡូរីខ្ពស់អត្រាជាតិខ្លាញ់ច្រើនមានកម្រិតអាហារូបត្ថម្ភខ្ពស់ផ្លែបឺគួរណាស់តែត្រូវបានគេចាត់ទុកចូលក្នុងបញ្ជីខ្មៅនៃក្រុមអាហារគ្រោះថ្នាក់ឬក៏ជៀសវាងតែនេះគឺជាគំនិតខុសស្រឡះអ្នកឯកទេសនិងជំនាញផ្នែករបបអាហារសម័យបច្ចុប្បន្នបែរជាណែនាំនិងបង្ហាត់បង្រៀនយើងឲ្យស្គាល់និងចូលចិត្តទទួលទានអាហារផ្លែបឺទៅវិញពីព្រោះជាអាហារដែលល្អឥតខ្ចោះសម្រាប់សុខភាពមិនគួរមើលរំលងនិងខកខានមិនបរិភោគឡើយផ្លែបឺគឺជាប្រភពផ្គត់ផ្គង់សារធាតុ Potassium, Phosphate, អាស៊ីតបង់កូតេនិក វីតាមីន B5 និង Glutathioneum ជាពិសេសទៅទៀតផ្លែបឺសម្បូរខ្លាំងណាស់ទៅដោយសារធាតុសរសៃនិងសារធាតុខ្លាញ់មិនឆ្អែត Monounsaturated ដែលល្អបំផុតសម្រាប់សរីរាង្គកាយមនុស្សផ្លែបឺមួយផ្លែផ្ដល់ជាតិអាស៊ីតខ្លាញ់ Omega 9ដល់ទៅ30ក្រាមOmega 9នេះគឺជាប្រភេទខ្លាញ់ដែលចាត់ចែងផ្ដល់អាការៈឃ្លាននិងចំណង់អាហារផ្សេងៗហើយផ្លែបឺអាចជួយថ្លើមឲ្យបំផ្លែងសារធាតុខ្លាញ់រួចរំលាយចោលយ៉ាងមានប្រសិទ្ធភាពបំផុតការសិក្សារបស់សាកលវិទ្យាល័យ Riverside នៅ California សហរដ្ឋអាមេរិកបានបង្ហាញរបកគំហើញរបស់ខ្លួនថាគេអាចស្រកទម្ងន់បានដល់ទៅ5គីឡូក្រាមក្នុងរយៈពេល2ខែដោយគ្រាន់តែទទួលផ្លែបឺក្នុងមួយថ្ងៃមួយផ្លែដោយទៀងទាត់និងដោយមិនខ្វល់ខ្វាយគិតគូរអំពីរបបអាហារនិងបរិមាណនៃការទទួលទានអាហារដើម្បីតម្រឹមជាតិកាឡូរីឡើយចង្កេះត្រគាករីកជារៀងរាល់ថ្ងៃដែលស្ត្រីទាំងឡាយមិនចង់ជួបនិងមិនចង់ឃើញទាល់តែសោះនោះគឺជាផលវិបាកមួយនៅក្នុងចំណោមផលវិបាកជាច្រើនផ្សេងទៀតដែលឈានទៅជួបគ្រោះមានអាការៈសញ្ញា X ឬក៏អត្តសញ្ញាណនៃជំងឺមេតាបូលិកពាក្យថាជំងឺមេតាបូលិកគឺចង់សំដៅទៅលើកត្តាគ្រោះថ្នាក់ជាច្រើនចំពោះសុខភាពដែលបង្កើនហានិភ័យឲ្យបុគ្គលម្នាក់ៗអាចវិវត្តទៅរកគ្រោះកើតជំងឺបេះដូងជំងឺដាច់សរសៃឈាមនៅក្នុងខួរក្បាលឬក៏ជំងឺទឹកនោមផ្អែមដូច្នេះដើម្បីបញ្ជាគ្រោះហានិភ័យនេះដំណោះស្រាយមួយដែលប្រសើរបំផុតនិងដែលគ្មានចំណាយថវិកាច្រើនគឺការទទួលទានផ្លែបឺជាប្រចាំពីព្រោះផ្លែឈើនេះជាថ្មីម្ដងទៀតមានផ្ទុកសារជាតិខ្លាញ់ Monounsaturated ខ្លាញ់ដែលជាអាស៊ីតអូលេស៊ីតចាំបាច់បំផុតសម្រាប់មនុស្សលោកក្នុងការធ្វើឲ្យប្រសើរឡើងនៅអត្រាជាតិលីពីតក្នុងសរីរាង្គកាយនិងដែលចូលរួមចំណែកការពារខ្លាញ់មិនឲ្យទៅកកផ្ដុំនៅម្ដុំពោះអាស៊ីតអូលេអូស៊ីតក៏មានចំណែកជាអ្នកចាត់ចែងបញ្ចុះនិងដំឡើងអត្រាកូលេស្តេរ៉ុលទៀតវានឹងទៅបញ្ចុះកូលេស្តេរ៉ុលមិនល្អហើយចេះទៅដំឡើងអត្រាកូលេស្តេរ៉ុលល្អបូកផ្សំទៅនឹងសារធាតុសរសៃដ៏សម្បូរបែបទៀត
ផ្លែបឺរបានដើរតួនាទីជាអ្នកបញ្ចុះអត្រាកូលេស្តេរ៉ុលយ៉ាងមានប្រសិទ្ធភាពសូមបញ្ជាក់ថាសារធាតុសរសៃគឺជាអ្នកបង្កើនបរិមាណសំណល់ឬក៏លាមកដែលជំរុញឲ្យមានការឆាប់បញ្ចេញចោលនៅពេលបន្ទោបង់ជាតិកូលេស្តេរ៉ុលនោះក៏ចេញអស់ពីតាមខ្លួនទៅតាមនោះដែរម្យ៉ាងវិញទៀតការសិក្សាបានបង្ហាញថាបុគ្គលណាបានទទួលទានអាហារមានជាតិប៉ូតាស្យូមច្រើនមិនសូវមានអាការៈលើសឈាមនិងអាការៈផ្សេងទៀតដែលមានពាក់ព័ន្ធនឹងបញ្ហាសម្ពាធឈាមដូចជាវិបត្តិបេះដូងឬក៏ការស្ទះឬក៏ដាច់សរសៃឈាមខួរក្បាលទេចុះសួរថាតើគេទៅរកជាតិប៉ូតាស្យូមនៅឯណាមកបរិភោគចម្លើយគឺផ្លែបឺរនេះហើយផ្លែបឺរមួយចំហៀងអាចផ្ដល់ជាតិប៉ូតាស្យូមបានដល់ប្រមាណ550មីលីក្រាមពោលគឺ 15% លើសផ្លែចេកមួយផ្លែទៅទៀតវីតាមីន B5 ឬក៏អាស៊ីតប៉ង់តូតេនិកដ៏សម្បូរបែបនៅក្នុងផ្លែបឺរmagnesium, potassium បូកបញ្ចូលបានធ្វើឲ្យផ្លែបឺរក្លាយជាអាវុធដ៏ពិសេសសម្រាប់ប្រយុទ្ធប្រឆាំងនឹងអាការៈ stress ហើយថែមទាំងបានផ្សព្វផ្សាយបញ្ជ្រាបថាមពលដល់ខ្លួនប្រាណទៀតវីតាមីន B5 វីតាមីន B5 មានតួនាទីជាអ្នករំដោះអរម៉ូនដែលសម្រួលដល់ការនាំអុកស៊ីហ្សែនទៅចិញ្ចឹមកោសិកាបេះដូងនិងខួរក្បាលព្រមទាំងអាចជួយកាត់បន្ថយកម្រិតកង្វល់និងថប់អារម្មណ៍ចំណែក magnesium និង potassium វិញមានសមត្ថភាពធ្វើសកម្មភាពលើសោតផលនៃជាតិសូដ្យូមរបស់សរីរាង្គកាយនិងធ្វើឲ្យរលូនឡើងនៅការបំផ្លាញជាតិ glucose ទៅជាថាមពលជាតិ folate របស់ផ្លែបឺរបានធ្វើឲ្យផ្លែឈើមួយមុខនេះក្លាយជាអាហារដ៏ចាំបាច់បំផុតសម្រាប់ស្ត្រីមានផ្ទៃពោះនិងស្ត្រីមានគល់គ្រប់រូបក៏ដូចជាជនស្រីប្រុសដទៃទៀតដែលបារម្ភខ្លាចទទួលទានអាហារមិនគ្រប់គ្រាន់សម្រាប់ជំនួយប្រព័ន្ធប្រសាទនិងសរសៃឈាមបេះដូងជាតិ folate ឬក៏អំបិលអាស៊ីត folate ឬក៏វីតាមីន B9 ជាជំនួយដ៏ពិសេសផ្នែកការពារការបង្កកំណើតកូននិងការកកើតនៃអម្រយងកូនព្រមទាំងការលូតលាស់របស់ទារកនៅក្នុងផ្ទៃកុំឲ្យជួបគ្រោះលូតលាស់មិនត្រឹមត្រូវមិនគ្រប់លក្ខណៈឬក៏ប៉ះពាល់ដល់ខួរក្បាលនិងឆ្អឹងកងខ្នងដូចជាផ្លែឈើដទៃផ្សេងៗទៀតដែរដែលមានផ្ទុកច្រើនទៅដោយសារធាតុ glutathione ឬក៏អង់ទីអុកស៊ីដង់ផ្លែបឺរចូលរួមចំណែកយ៉ាងខ្លាំងក្នុងការកាត់បន្ថយភាពចាស់នៃកោសិកាដែលបង្កឡើងដោយសារធាតុពុលក្នុងសរីរាង្គកាយមានន័យថាប្រសិនបើអ្នកបរិភោគផ្លែបឺរច្រើនគឺដូចជាបានលេបថ្នាំការពារកុំឲ្យឆាប់ចាស់ក៏ប៉ុន្តែប្រសិនបើអ្នកទទួលទានថ្នាំជាពិសេសថ្នាំប្រឆាំងនឹងជំងឺឈាមក្រកកនៅក្នុងករណីនេះគួរតែពិគ្រោះជាមួយនឹងគ្រូពេទ្យជាមុនសិនមុននឹងទទួលទានផ្លែបឺរដើម្បីកុំឲ្យបាត់បង់ប្រសិទ្ធភាពថ្នាំជាទូទៅការបរិភោគផ្លែបឺរគេអាចទទួលទានដោយគ្មានកំណត់បរិមាណទេក៏ប៉ុន្តែបើអស់លោកអ្នកមានការសង្ស័យនិងមិនចង់ឮពាក្យថាបរិភោគច្រើនជ្រុលសូមទទួលទានផ្លែបឺរមួយចំហៀងក្នុងមួយថ្ងៃគឺគ្រប់គ្រាន់សមល្មមនិងអាចទាញយកផលល្អសម្រាប់សុខភាពហើយ